ឈ្មោះអាយុកម្ពស់ពិតរបស់តារាល្បីៗចិនទាំង12រូប1ស៊ូខៃកើតនៅឆ្នាំ1995អាយុ30ឆ្នាំមានកម្ពស់1ម៉ែត្រ87 2ឌីឡែនវ៉ាងកើតនៅឆ្នាំ1998អាយុ26ឆ្នាំមានកម្ពស់1ម៉ែត្រ83 3វ៉ាងយីប៉ូកើតនៅឆ្នាំ1997អាយុ27ឆ្នាំកម្ពស់1ម៉ែត្រ82 4លីអូវូកើតនៅឆ្នាំ1999មានអាយុ25ឆ្នាំកម្ពស់1ម៉ែត្រ82 5លិនយីកើតនៅឆ្នាំ1999អាយុ26ឆ្នាំមានកម្ពស់1ម៉ែត្រ88 6សាវសានកើតនៅឆ្នាំ1991មានអាយុ33ឆ្នាំកម្ពស់1ម៉ែត្រ84 7យ៉ាងយ៉ាងកើតនៅឆ្នាំ1991មានអាយុ33ឆ្នាំកម្ពស់1ម៉ែត្រ80 8ដិលលុនកើតនៅឆ្នាំ1992មានអាយុ32ឆ្នាំមានកម្ពស់1ម៉ែត្រ84 9ឆេងយីកើតនៅឆ្នាំ1990មានអាយុ35ឆ្នាំនិងកម្ពស់1ម៉ែត្រ81 10លូយុនស៊ីកើតនៅឆ្នាំ1988អាយុ36ឆ្នាំមានកម្ពស់1ម៉ែត្រ77 11អារុយពីងកើតនៅឆ្នាំ1995មានអាយុ29ឆ្នាំនិងកម្ពស់1ម៉ែត្រ88 12លូយូនីងកើតនៅឆ្នាំ1990អាយុ35ឆ្នាំនិងមានកម្ពស់1ម៉ែត្រ89